្ញុំបាទផុនរតនា B2B Cambodia នេះគឺជាបច្ចុប្បន្នភាពទីផ្សារសម្រាប់ថ្ងៃទី19ខែមិថុនាឆ្នាំ2024សន្ទុះផ្សារមូលបត្រកម្ពុជាបានកើនឡើងនៅថ្ងៃនេះដោយ 0.07 ពិន្ទុឬ 0.02% ដល់ 407.73 ទំហំជួញដូរសរុបនៅមានកម្រិតមធ្យមដោយមានភាគហ៊ុនផ្លាស់ដូរដៃចំនួន 204,673ក្នុងតម្លៃសរុប 1.36,000 រៀលឬប្រហែល 331,000 ដុល្លារអាមេរិកនៅលើផ្ទាំងផ្សារគោលភាគហ៊ុនចំនួន4បានកើនឡើងដល់នាំមុខដោយក្រុមហ៊ុន Grand Twin International កើន 1.75% ឬ30រៀលទៅ 2,320 រៀលក្នុងមួយហ៊ុនក្រុមហ៊ុន Pastek Cambodia តាមពីក្រោយដែលកើនឡើង 0.94% ឬ20រៀលដល់ 2,140 រៀលក្នុងមួយហ៊ុនភាគហ៊ុនតែពីរប៉ុណ្ណោះដែលបានធ្លាក់ចុះនៅថ្ងៃនេះគឺកំពុងផែសវយ័តក្រុងភ្នំពេញជាអ្នកចាញ់ដល់ធំបំផុតធ្លាក់ចុះ 3.2% ឬ420រៀលមក 12,720 រៀលក្នុងមួយហ៊ុនបន្ទាប់មកគឺតំបន់សេដ្ឋកិច្ចពិសេសភ្នំពេញបានធ្លាក់ចុះ 0.35% ឬ10រៀលមក 2,190 រៀលក្នុងមួយហ៊ុននៅលើផ្ទាំងផ្សារកំណានទាំងក្រុមហ៊ុន DBD Engineering និងក្រុមហ៊ុន JS Land តម្លៃនៅរក្សាថេរដដែលកំពុងផែសវយ័តក្រុងប្រសិនុកានឡាង 0.5% កត្រាទំហំជួញដូរខ្ពស់បំផុតនៅថ្ងៃនេះដែលមានភាគហ៊ុន 64,162 បានផ្លាស់ដូរដៃក្នុងតម្លៃ 695.1 លានរៀលឬជាង 169,900 ដុល្លារអាមេរិកដែលស្មើនឹង 27% នៃភាគហ៊ុនទាំងអស់ដែលត្រូវបានជួញដូរក្រុមហ៊ុន GS Line នៅលើផ្ទាំងផ្សារកំណានបានឃើញត្រឹមតែ147ភាគហ៊ុនប៉ុណ្ណោះដែលត្រូវបានជួញដូរក្នុងតម្លៃសរុបប្រហែល132ដុល្លារអាមេរិកនៅក្នុងព័ត៌មានទីផ្សារវិញកម្ពុជានិងសហបរីបានចាប់ផ្ដើមថ្នាក់ច្រករបៀងដំឡាភិបាលវិធុ FTC នេះបានប្រកាសឡើងដោយអាជ្ញាធររូបិយវិធុសង្ហបរី MAS នឹងធនីកាជាតិនៃកម្ពុជានៅថ្ងៃទី18ខែមិថុនាក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនម៉ាណែតទៅប្រទេសសិង្ហបុរីយោងតាមសេចក្តីប្រកាសច្រករបៀងដំណាភិបាលវិធុគឺជាហេដ្ឋារចនាសម្ព័ន្ធ Digital ផ្អែកលើការយល់ព្រមនិងជាបណ្ដាញរវាងស្ថាប័នហិរញ្ញវិធុក្នុងប្រទេសកម្ពុជានិងសិង្ហបុរីដែលមានគោលបំណងជំរុញកំណើនពាណិជ្ជកម្មនិងសេវាកម្មហិរញ្ញវិធុពាក់ព័ន្ធឆ្លងព្រំដែនរវាងសក្តិធនតូចនិងមធ្យមរបស់ប្រទេសទាំងពីរភាពងាយស្រួលនៃការទទួលបានទិន្នន័យនិងផ្តល់ភាពងាយស្រួលដល់ស្ថាប័នហិរញ្ញវិធុដើម្បីជួយរួមវិតម្លៃទៅលើហានិភ័យឥណទានកាន់តែប្រសើរនិងជួយសម្រួលដល់លទ្ធភាពទទួលបានហិរញ្ញវិធានកាន់តែច្រើនសម្រាប់ពាណិជ្ជកម្ម SME រវាងកម្ពុជានិងសិង្ហបុរីសម្រាប់កម្ពុជាស្ថាប័នហិរញ្ញវិធុដំបូងដែលចូលរួមមានដូចជាធនាគារ ABA, Heselda, ធនាគារ Philip, ធនាគារស្ថាបនានិងធនាគារ Wing គណៈដែលប្រទេសសិង្ហបុរីស្ថាប័នហិរញ្ញវិធុដែលចូលរួមមានដូចជា Annex Bank, Liquid Group និង Sing Investment and Finance Limited អត្រាប្រាក់ប្រាក់ Real ទៅដុល្លារអាមេរិកបានបន្តធ្លាក់ចុះមក4,120រៀលក្នុង1ដុល្លារខណៈសន្ទុះប្រាក់ដុល្លារអាមេរិកបានបន្តធ្លាក់ចុះបន្តិចមក 105.22តម្លៃប្រេងបានថយចុះបន្តិចនៅក្នុងកំឡុងពេលជួញដូរនៅថ្ងៃពុធប៉ុន្តែបានរក្សានៅកម្រិតជិតខ្ពស់បំផុតក្នុងរយៈពេល7សប្តាហ៍នេះស្របពេលដែលអ្នកជួញដូរប្រេងបានធ្វើការពិចារណាទៅលើកត្តាពីរដែលប៉ះពាល់ទៅលើតម្លៃប្រេងគេសន្មតអំពីការឡើងថ្លៃប្រេងដោយសារសោតទធនិយមចំពោះកំណើនតម្រូវការប្រេងនៅរដូវក្តៅខាងមុខរបស់ប្រទេសអដេកូខាងជើងនិងការព្រួយបារម្ភអំពីកំណើននៃចំនួននៅតំបន់មជ្ឈមបូព៌ាដែលនឹងប៉ះពាល់ដល់សម្បត្តិនៃការផ្គត់ផ្គង់យ៉ាងណាមិញកំណើននៃការស្តុកទុកប្រេងឆៅរបស់អាមេរិកលើសពីការរំពឹងទុកក៏បានទប់នឹងការហក់ឡើងនៃតម្លៃប្រេងផងដែរ
កិច្ចសន្យាអនាគតនៃប្រេងឆៃប្រិនបានធ្លាក់ចុះ17សេនមកនៅ 85.16 ដុល្លារអាមេរិកក្នុងមួយបារ៉ែលដែលទន្ទឹមនឹងនោះតម្លៃមាសក៏បានកើនឡើងខ្ពស់បន្ទាប់ពីទិន្នន័យនៃការលក់រាយរបស់សហរដ្ឋអាមេរិកបង្ហាញពីទុនខ្សោយដែលបានជំរុញការរំពឹងទុកថាធនាគារកណ្ដាលអាមេរិកនឹងកាត់បន្ថយអត្រាការប្រាក់នៅក្នុងឆ្នាំនេះមានជញ្ជោភ្លាមភ្លាម spot gold បានកើនឡើង 0.1% នៅ 2328.67 ដុល្លារអាមេរិកក្នុងមួយអោនខណៈកិច្ចសន្យាអនាគតមាសរបស់សហរដ្ឋអាមេរិកបានធ្លាក់ចុះ 0.2% ទៅ 2333 ដុល្លារអាមេរិកក្នុងមួយអោននៅសហរដ្ឋអាមេរិកថ្ងៃទី19ខែមិថុនានេះគឺជាថ្ងៃឈប់សម្រាកសម្រាប់បុណ្យជាតិប៉ុន្តែនៅថ្ងៃអង្គារកាលពីម្សិលមិញខណៈដែលកម្ពុជាបានបិទផ្សារសម្រាប់បុណ្យជាតិដូចគ្នានោះ S&P 500 បានបន្ថែម 0.3% ទៅ 5487.03 ដោយបានបំបែកកំណត់ត្រាការឡើងខ្ពស់បំផុតលើកទី31ក្នុងឆ្នាំនេះ Nasdaq Composite បានកើនឡើងតិចជាង 0.1% ដល់ 17,862.23 ហើយ Dow Jones Industrial Average បានកើនឡើង 0.2% ដល់ 38,834.86អរគុណសម្រាប់ការទស្សនានេះគឺជាបច្ចុប្បន្នភាពទីផ្សារប្រចាំថ្ងៃរបស់ B2B Cambodia